បាទអើយជំរាបសួរលោកពូជំរាបសួរបាទលោកពូមានឈ្មោះអីដែរលោកពូខ្ញុំឈ្មោះឈោមភិរៈបាទហើយរត់ថ្ងៃលោកពូមានអាយុប្រហែលទេលោកពូខ្ញុំអាយុប្រហែលជា49អញ្ចឹងលោកពូណោះបាទហើយកន្លែងលោកពូរស់នៅគេហៅភូមិអីឃុំអីដែរលោកពូណាខ្ញុំភូមិព្រៃលកាបាទភូមិម៉ាល់បាទស្រុកបាត់ដំបងខេត្តបាត់ដំបងបាទលោកពូហើយលោកពូរត់ថ្ងៃមានកិច្ចការខឹកការកិច្ចការដែរមនុស្សណោះអបកាយការខ្ញុំមានការងារទេវាអ្នកធ្វើស្រ័យសុការបាទអ្នកស្រ័យធ្វើស្រ័យសុការរបស់លោកពូណោះហ្នឹងហើយលោកពូហើយអញ្ចឹងលោកពូនេះពេលលោកពូបានប្រើក្រមសៅគ្រីសាលានេះលោកពូបានបាត់ពីបញ្ហាសុខភាពឯខ្លះទៅលោកពូណាកាលខ្ញុំប្រើសៅគ្រីសាលានេះបានបាត់ពីបញ្ហាសុខភាពពីមុខពីដើមឡើយខ្ញុំឈឺកដៅកែងជើងកែងជើងដាក់ជើងប៉ះដីឬបាទក្រោមអីចឹងទៅក្តៅឈួលមកដល់ដល់ចកេះមកដល់ចកេះលោកពូនោះចាក់មកដល់ចកេះចឹងទៅលោកពូតាំងពីខ្ញុំប្រើផ្សៅក្រឹកផ្សៅត្រីសូឡានេះទៅបាត់ឈឺវាស្រាលយើងបាទបេះចឹងចឹងកំមុនឈួលធ្ងន់មកឈឺតាំងកពូនជើងចាក់ដោតមកហើយទាំងសងខាងឬក៏តាមវិញ្ញាណលោកពូសងខាងទាំងសងខាងមកលោកពូនោះហើយចាក់មកដល់ចកេះហ្នឹងលោកពូនោះបាទហើយមានចាក់ទៅដល់ណាទៀតទេតាមចកេះហ្នឹងទេពូឲ្យគាត់យ៉ាងម៉េចពេលចកេះមកតាមនេះមកដល់នេះក្បាលមកដល់ក្បាលហើយអញ្ចឹងដល់ក្បាលបាទហើយមានធ្លាប់ទៅឲ្យពេទ្យបណិតទេទេជំងឺពូខ្ញុំទៅពេទ្យបណិតច្រើនដងជាលើកដល់ថាស្ទឹងតាខែឬក៏២ខែទៅពេទ្យម្ដងបាទតែប៉ិតគាត់ថាបញ្ហាស្អីដែរការការពីពីមុនពេទ្យថាបញ្ហាឡាជាអាស៊ីតបាទឡាជាអាស៊ីតបាទឡាជាអាស៊ីតហើយនឹងនេះតម្រងនោមអូមានបញ្ហាកម្រងនោមដែរបាទបាទតម្រងនោមហ្នឹងអាលាកឬក៏លាកលាកអាលាកកម្រងនោមលោកពូណាបាទបាទក្រោយពីខ្ញុំប្រើនឹងមកទៅវាបាត់ឈឺអាតម្រងនោមហ្នឹងហើយនោមពីមុននោមញឹកនោមញឹកពូនោមស្ទឹងថាបើថាកេងពេលយប់អីស្ទឹងផលិតចាញ់ផលិតចូលផលិតឆាញ់ផលិតចូលអញ្ចឹងចង់មកយប់យប់មានបានសម្រាប់ទេលោកពូនោះសើបានសម្រាប់ទេណាស់ណាស់ពេកទៅខ្ញុំកេងលែងរឹងបាទរឹងជាជាឡើងចូលក្នុងផ្ទះអីចឹងតែរឹងតែឯងចូលទៅស្រួលដេញដោមកហើយមកវាយ៉ាប់ហីចឹងចង់លោកពូនោះបាទហើយអាការៈតម្រងនំមាននំញឹកហើយមានធ្វើទុកអីទៅអាការៈវានំញឹកចឹងទៅកដៅកាហាយទៅនំនោះធ្វើអាយុវាលើអានឹងបាទងាស់ហ្នឹងលោកពូបាទអញ្ចឹងការធ្វើទុកលោកពូនោះបាទហើយអញ្ចឹងអាចមានអត់ប្រពះពវៀនអីអត់មានពីដើមឡើយបើនិយាយទៅក្រពះពវៀនក៏ឈឺដែរអញ្ចឹងបាទឈឺដែរបញ្ហាដែរលោកពូនោះចាប់បាល់បាទអញ្ចឹងលោកពូដល់យកប្រើទៅវាបាត់ដែរបាត់យកប៉ុន្តែបញ្ហាធំគឺអាបញ្ហាចាក់បាទចាក់ពីអាកដៅកែងជើងរហូតដល់ក្បាលលើចាក់ជិះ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 ដែរយើងថាយើងអ្នកខ្មែរអីអ្នកនេះអីពីបុរាណអីថាត្រង់7គេរត់យើងអូអញ្ចឹងលោកពូនោះបាទបាទឡើងជាអាស៊ីតអីជាក់នឹងឯង
ហើយរយៈពេលប្រហែលឆ្នាំលពូបញ្ហាទៅខ្ញុំតាំងពីដូចជាមិនចាំច្បាស់ទេ2021 22ហ្នឹងអីអងចឹងលពូនោះចឹងថ្មីថ្មីដែរទេលពូច្រឡំ11 12អូមែន21 22ទេបាទចឹងច្រើនដែរ11 12ឥឡូវចង់10ឆ្នាំពូនោះមានជាងបាទគិតទៅតាំងពីនេះមើលខ្ញុំចាប់ដើមបានប្រពន្ធមកឡើយយុគកូនខ្ញុំ7 10ហើយអូចុះបញ្ហាពូនោះទៅពេលមិនទាន់មានប្រពន្ធមកពូនោះទាន់មានកូនចាប់ដើមបានប្រពន្ធទៅបាទហើយជិះបានប្រពន្ធមួយឆ្នាំចាប់ដើមឈឺអាហ្នឹងអញ្ចឹងលពូឲ្យក្រោយកូនអញ្ចឹងពីមុនមកក៏ធ្លាប់រកការប្រើប្រាស់កន្លែងផ្សេងផ្សេងដែរលពូនោះមុនមកខ្ញុំហូបតែឆ្នាំពេទ្យបាទតាមពេទ្យទៅវាវាដូចជាអាស៊ីតអីហូបទៅបាត់ដែរតាមពេទ្យហ្នឹងអញ្ចឹងបាទនេះមកផ្លែទៅមកវិញដែរអូអញ្ចឹងបាទអញ្ចឹងតែពេលឥឡូវលពូមកប្រើទ្រីសាលានេះទៅហើយបានបាត់បានអីច្រើនលពូនោះច្រើនវាស្ទឹងតែ95% ហើយបាទអញ្ចឹងពូណោះអញពូជឿជាក់ទៅលើគុណភាពរបស់ទ្រីសាលាណាពូណោះបាទមើលទ្រីសាលានេះមើលខ្ញុំប្រាំងជឿជាក់ថាត្រូវបាទគុណភាពវាល្អហើយពូណោះហើយពូការប្រើប្រាស់ពូប្រើរយៈពេលប្រហែលថ្ងៃដល់ពីប្រសិទ្ធភាពពូទ្រីសាលាណាប្រើបើបើកត់ពីប្រើខ្ញុំប្រើប្រហែលចាប់ពី4-5 ថ្ងៃដល់មានអារម្មណ៍ថាប្លែកផ្លែដល់4-5ថ្ងៃលពូនោះបាទយើងមានអារម្មណ៍ថាផ្លែកទេលពូនោះបាទបាទត្រូវអានេះនឹងត្រូវអញ្ចឹងបាទបាទហើយលពូប្រើរយៈពេលនេះអស់ប្រហែលកំប៉ុងដែរបងលពូខ្ញុំប្រើពីមុនខ្ញុំតែងមកកំប៉ុងហូបពេលនេះពួនបាទចាំមិននេះបាទវាអត់ចាំបានជ្រួលខ្លួនទៅបាទក៏ផ្លិចប្រើផ្លិចទៅស្រែទៅផ្លិចដាក់ដាក់អីទៅបាទអូចឹងពូប្រើចឹងទៅដល់លពូប្រើអស់ប្រមាណកំប៉ុងហ្នឹងតាំងពីប្រើមកហើយពូបើខ្ញុំប្រើមកទៅអស់មកកំប៉ុងទៅមកកំប៉ុងទេកំប៉ុងនៅថ្ងៃអញ្ចឹងហើយហើយលពូទៅស្រែទៅធ្វើការធ្វើអីទៅមានកាការៈធ្វើទុកអីទេអត់មានធ្វើទៅគេឲ្យតែទៅស្រែអត់អីស្រួលអត់អីហើយការធ្វើអីក៏អត់មានឈឺឬក៏ធ្វើទុកអីលពូដែរណាពូនោះស្រួលខ្លួនធម្មតាទេលពូនោះពូនិយាយតែវាធូរមែនតាំងពីកាយជើងពីមុនវាដាក់កាយជើងយើងអង្គុយអញ្ចឹងបាទអង្គុយអញ្ចឹងដាក់ទៅមកយងដូចគេយកផ្លើងមកដុតបដោហើយដៅធូរពីធូរមកមកពូនោះចូលដាក់អានឹងពឹកមកហូបតែ3ថ្ងៃដាក់មកដឹងដឹងបាទពូមាន3ថ្ងៃ3ដងដាក់មកដឹងឃ្លៀងអូពូបាដឹងបាត់ទៅទៅសាយមកដល់យើងលើត្រោះយើងសក់វែងសក់វែងដែរកាត់សក់កាត់អីដល់យើងកាត់អស់ខ្លីយើងទៅដូចស្រាមានអារម្មណ៍ស្រឡះស្រាលខ្លួនមកពូនោះបាទនេះអារម្មណ៍នៃការប្រើប្រាស់ទ្រីសាលាដល់ពូនោះណាទៅវាស្រាលដែរបាទលោកពូការប្រើប្រាស់ទ្រីសាលាលពូលពូមើលឃើញថាបាត់បាត់បានអីច្រើននៅបញ្ហាលពូនោះមិនថាបញ្ហាកំរងនោះមិនថាបញ្ហាចាក់ដៃចាក់ជើងចាក់ជើងពិសេសដៃឈូលឆ្កេះហ្នឹងទេលពូនោះជើងក្បាលជើងហ្នឹងលើជាតិអាស៊ីតហ្នឹង
មុខជានាងវាហើយហើយនឹងត្រង់នោមត្រីសាលាលពូនោះត្រីសាលាត្រង់បាបាអូបើថារូបអីផ្សេងទៀតខ្ញុំមិនដឹងទេបើថាចំពោះត្រង់នោមហ្នឹងអានោមញឹកនោមអីហ្នឹងហើយនឹងឡើងជាអាស៊ីតឡើងអីតឹងពីខាយបាត់ជើងបាត់អីនោះអីក្បាលហ្នឹងឡើងចំណេញអញត្រីសាលាហ្នឹងបាទលពូបាទបាទនោះនេះលពូណាលពូបាននេះជាបាទពាក្យប៉ិតតែលពូបានប្រើប្រាស់នៃត្រីសាលាណាពូណោះហើយបានបាត់នាការៈលពូហ្នឹងបាទលពូហ្នឹងហើយលពូឲ្យលពូពើថាប្រើប្រាស់ត្រីសាលានេះឃើញថាបាត់នៅបញ្ហាសុខភាពលពូច្រើនលពូណោះបាទហើយការរៀបរាប់នេះគឺជារៀបរាប់ចេញពីក្នុងចិត្តលពូណោះលពូណោះតែលពូបានប្រើបាត់នៃបញ្ហាដែលការលពូបានរៀបរាប់ហ្នឹងលពូណោះបាទលពូហាញ់ជាចឹងក្រោយលពូមានពាក្យពេចន៍អីប្រាំចាទៅលោកតាលោកយាយនេះដែលគាត់កំពុងទស្សនាវីដេអូហ្នឹងហើយគាត់មិនទាន់ហ៊ានសម្រេចចិត្តទិញតែមានអាការៈដោយលពូលពូបាទជាចុងក្រោយនេះក៏សូមមានពាក្យពេចន៍ខ្លះដែលបងប្អូនឈឺដោយខ្ញុំបាទនេះសូមមកប្រើមកសៅត្រីសូឡានេះចុះខ្ញុំមានពុទ្ធោឬក្រុមហ៊ុនណាមកជួលឲ្យខ្ញុំសក់សាយទេបាទលពូតែជាបាត់ដោយកំណងមែនបាទនេះការប្រើប្រាស់លពូផ្ទាល់លពូណាបាទការចែករំលែកនេះគឺលពូបានប្រើផ្ទាល់មិនមែនមិនចេះតែចែករំលែកឲ្យតែមើលឃើញលពូណោះបាទបានបានលពូបាទបាទហើយក៏សូមអរគុណដល់លពូណាដែលលពូបានចែករំលែកនេះការប្រើប្រាស់ក្រុមសៅទីសាលាពីបញ្ហាសុខភាពលពូបានបាត់បាត់អីដោយលោកតាលោកយាយកំពុងទស្សនាវីដេអូនេះបានមើលឃើញដល់លពូណាបាទសូមអរគុណសូមជំរាបលាលពូបាន